chàng phật tử nữ chăm sạch thmei ơi snai khom at nay har tay pre sram ơi sạch sanya tha ai khom chăm mnek đam sai chúa chả nay sai đập sai mập hay sai say son yán ơi sai lăng vì cha tha chốc lòng chay sai đài sai đập chăm buồn chả nay ไอ้นาเติบฉลายเอาខ្ញុំផុតត្រង់ស្អែកច្រើនហួងទៅនៅចាំស្អែកទៀតតែខ្លួនត្រូវឃ្លាតទាំងគ្រួងរងកម្មអរ៉ាស្ទើបាច់ ลิ้นอ่องมนต์ดำเอาให้ខ្ញុំខូចចិត្តណែគួរឲ្យស្ដាយដែរស្ដាយស្នេហ៍ស្មងត្រង់អើយមិនគួរឆោមយងស្រីមិនអាណិតណែបើនៅមានស្អែកតែស្អែកមិនពិត ក្នុងមួយជីវិតគិនថាលីហើយ ស្ដាយដែរស្ដាយស្នេហ៍ស្មងត្រង់អើយមិនគួរឆោមយងស្រីមិនអាណិតណែបើនៅមានស្អែកតែស្អែកមិនពិតក្នុងមួយជីវិតគិនថាលីហើយ